សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីជាមួយនឹងអេតមេម្ដងទៀតក្នុងការនិទានសាច់រឿងដែនដីនៃក្បាច់គុនដែលជារដូវកាលទី5ភាគទី12តើឥឡូវនេះយើងតសាច់រឿងរបស់យើងទៀតមកអាណាចក្រយានដ៏អស្ចារ្យគឺគ្រាន់តែជាអាណាចក្រតូចមួយនៅក្នុងតំបន់សៀនខាងកើតតែប៉ុណ្ណោះដូច្នេះហើយវានឹងក្លាយទៅជាកិច្ចការដ៏លំបាកមួយសម្រាប់ពួកគេក្នុងការឈោះឈ្មោះនៅក្នុងសង្គ្រាមអាណាចក្ររាប់រយលើពីនេះទៅទៀតទំនងជាពួកគេនឹងបាត់បង់ជីវិតនៅក្នុងសមរភូមិនេះហើយមិនមានប្រលឹងតែមួយណាដែលអាណិតពួកគេឡើយគាត់បានដឹងយ៉ាងច្បាស់ថានៅក្នុងរយៈពេលប្រមាណឆ្នាំមកនេះចំនួនទេពកុសលដែលអាចលេចធ្លោនៅក្នុងសង្គ្រាមអាណាចក្ររាប់រយគឺមានតិចតួចណាជាការពិតណាទេពកុសលរបស់មិនអស់នេះគឺបានប្រើជំនាញរបស់អ្នកដតីការសាក់លបងនេះមិនដូចជាអ្វីដែលគាត់បានជួបប្រទះកាលពីមុនមកនោះទេដំណើរដែលគាត់មានបបិសោតនៅក្នុងរយៈពេល2ឆ្នាំមកនេះគឺគ្មានអ្វីប្រៀបធៀបជាមួយនឹងសង្គ្រាមអាណាចក្ររាប់រយឡើយសំឡេងរបស់ម៉ាទីនតូចក៏មានការផ្លាស់ប្ដូរនៅពេលដែលវាបាននិយាយថាទោះជាយ៉ាងណាក៏ដោយបើទោះបីជាសង្គ្រាមអាណាចក្ររាប់រយមានគ្រោះថ្នាក់ខ្លាំងក៏ដោយក៏វាគឺជាកន្លែងដ៏ល្អសម្រាប់ឯងក្នុងការដាំដុះផងដែរហេតុដូច្នេះហើយខ្ញុំគឺចង់ឲ្យឯងចូលរួមនៅក្នុងនោះដោយសារតែឯងមានថ្មយន្តអាចកំបាំងហើយនឹងនិមិត្តសញ្ញាដូនតាលេបត្របាក់ឯងប្រកាសជានឹងជួបបញ្ហាធំនៅពេលអនាគតជាមិនខានបើឯងមានសមត្ថភាពឯងប្រកាសជានឹងធ្លាក់ចូលទៅក្នុងស្ថានភាពដ៏គួរឲ្យអាណិតកាលពីមុនខ្ញុំគឺស្ទើរតែមិនអាចរួចផុតជីវិតរបស់ខ្ញុំបាននោះទេទោះជាយ៉ាងណាក៏ដោយឯងមានឱកាសបែបនេះឡើយហេតុដូច្នេះហើយបើឯងមិនកែប្រែខ្លួនឯងនោះទេឯងនឹងគ្មានឱកាសរស់រានមានជីវិតឡើយលិនតុងបានងក់ក្បាលរបស់គាត់ដោយស្ងៀមស្ងាត់គាត់បានដឹងយ៉ាងច្បាស់ថាថ្មយន្តអាចកំបាំងនិងមានឥទ្ធិពលខ្លាំងណាស់តាមពិតទៅសំបីតែនៅពេលនេះគាត់គឺនៅតែមិនដឹងថាវាគឺជាអ្វីដែរទោះជាយ៉ាងណាក៏ដោយគាត់បានដឹងយ៉ាងច្បាស់ថាថ្មយន្តអាចកំបាំងនេះមិនមែនជាវត្ថុធម្មតានោះទេតាមពិតទៅនៅពេលដែលគាត់ស្ថិតនៅក្នុងវាលរហោឋានផ្ទាំងថ្មបុរាណសំបីតែម្ចាស់នៃមិត្តសញ្ញាដូនតាលេបត្របាក់កាលពីមុនក៏មិនអាចយល់ពីថ្មយន្តអាចកំបាំងនេះបានដែរនៅពេលអនាគតវត្ថុអាចកំបាំងនឹងដ៏មានអានុភាពនេះអាចនឹងនាំឲ្យគាត់មានឱកាសដែលមិនអាចប្រៀបទៅបានឬក៏ធ្វើឲ្យគាត់មានគ្រោះថ្នាក់ធ្ងន់ធ្ងរផងដែរហេតុដូច្នេះហើយវាគឺដូចជាអ្វីដែលម៉ាទែនទូចបាននិយាយគាត់នឹងត្រូវការធម្មពលដ៏ធំសម្បើមដើម្បីការពារខ្លួនរបស់គាត់លិនតុងក៏បានងើបមុខឡើងសម្លឹងទៅមើលផ្ទៃមេឃដែលងងឹតហើយក៏បានដកដង្ហើមធំខណៈពេលនោះទឹកមុខក្តៅក្រហាយក៏បានភ្លឺនៅក្នុងភ្នែករបស់គាត់បើដូច្នោះមែននោះគាត់នឹងប្រើសង្គ្រាមអាណាចក្ររាប់រយនេះដើម្បីឆ្លងកាត់ការផ្លាស់ប្ដូរទាំងស្រុងឲ្យតែគាត់កាន់តែខ្លាំងឡើងទោះបីជាជួបបញ្ហាអ្វីនៅថ្ងៃអនាគតក៏ដោយក៏គាត់នឹងអាចដោះស្រាយវាបានដែរផ្ទៃមេឃនៅពេលយប់បានគ្របដណ្ដប់ជុំវិញទីក្រុងអាធិរាជដ៏អស្ចារ្យនិងស្រស់ស្អាតទោះបីជាយប់ជ្រៅក៏ដោយក៏ទីក្រុងអាធិរាជគឺនៅតែភ្លឺហើយវាគឺមានភាពមមាញឹកជាខ្លាំងលិនតុងបានអង្គុយស្ងៀមនៅកណ្ដាលទីធ្លាដោយមានអណ្ដាតភ្លើងតូចបានដេកនៅក្បែរគាត់ម្ដងម្កាលវាក៏បានបកស្លាបរបស់វាដែលបានបណ្ដាលឲ្យមានខ្យល់បានបក់បោកចេញមកនៅក្នុងភាពស្ងៀមស្ងាត់ភ្នែកដែលបានបិទជិតរបស់លិនតុងស្រាប់តែបានបើកឡើងជឿតគាត់ក៏បានងាកទៅមើលលើជញ្ជាំងនៃទីធ្លាដែលមានមនុស្សម្នាក់បានឈរនៅស្ងៀមភ្លាមភ្លាមនោះគាត់បានញញើមដោយមិនដឹងខ្លួនខណៈពេលដែលគាត់បាននិយាយថាមេដឹកនាំលិនហ្វែនវាគឺយប់ជ្រៅណាស់ទៅហើយហេតុអ្វីបានជាលោកនៅតែមិនទាន់សម្រាកទៀតអញ្ចឹងលិនហ្វែនបានបង្ហាញខ្លួនហើយគាត់បាននិយាយថាហាហាខ្ញុំគឺរំភើបពេកដូច្នេះហើយគឺគេមិនលក់ទាល់តែសោះមុនពេលដែលគាត់អាចបង្ហាញខ្លួននៅក្បែរលិនតុងអត់ដាប់ភ្លើងទៅស្រាប់តែបានក្រោកឡើងនៅក្បែរលិនតុង
ខណៈពេលដែលពន្លឺដ៏កាចសាហាវក៏បាក់ភ្លឺឡើងនៅក្នុងភ្នែករបស់វាលេនតុងក៏បានគ្រវីដៃរបស់គាត់ថ្នមថ្នមមុនពេលដែររោមដែលបានបះឡើងនៅលើខ្លួនរបស់វាស្រាប់តែបានទន់ជាប់បន្តិចម្ដងបន្តិចម្ដងអើយចំជាសត្វដ៏សាហាវមែនលេនហ្វែនបានសម្លឹងទៅមើលអណ្ដាតភ្លើងតូចមុនពេលដែលគាត់បានធ្វើការសរសើរវាគាត់ក៏បានងាកទៅមើលលេនតុងវិញមុនពេលដែលគាត់បានដកដង្ហើមធំអើយខ្ញុំមិនដែលរំពឹងទុកថាមានរូបរាងបែបនេះនឹងលេចឡើងពីក្នុងត្រកូលនៃគ្រួសារសាខានោះទេនេះគឺជាលើកទី1ហើយដែលមានរឿងបែបនេះបានកើតឡើងនៅក្នុងប្រវត្តិសាស្ត្រនៃត្រកូលលិនរបស់យើងលិនតុងបានញញឹមយ៉ាងទន់ភ្លន់ទោះជាយ៉ាងនេះក្តីគាត់មិនបានឆ្លើយតបទៅវិញនោះទេលិនហ្វានបានអង្គុយនៅក្បែរលិនតុងមុនពេលដែលគាត់បាននិយាយថាដើមឡើយខ្ញុំគិតថាខ្ញុំគឺអាចប្រើប្រាស់សមរភូមិគ្រប់ពូជដើម្បីដោះស្រាយចំនួនរូបវៀងឯងហើយនឹងលិនឡានធានទោះជាយ៉ាងណាក៏ដោយខ្ញុំមិនដែលរំពឹងទុកថាលទ្ធផលនេះនឹងកើតឡើងនោះទេនៅពេលនេះស្ថានភាពរបស់ឯងគឺដូចគ្នាទៅនឹងលិនឡានធានហើយខ្ញុំគឺគ្មានអំណាចក្នុងការដោះស្រាយការខឹងសម្បារូបវៀងអ្នកទាំងពីរនោះទេតើឯងមានគម្រោងដោះស្រាយយ៉ាងណាទៅវាគឺអាស្រ័យទៅលើអ្នកទាំងពីរហើយលិនតុងបានញញឹមហាក់ដូចជាគាត់បានដឹងថាលិនហ្វែនកំពុងតែនឹងជាអំពីអ្វីមេដឹកនាំកុំបារម្ភអីដល់រាប់ណាខ្ញុំជោគជ័យត្រកូលិនប្រកាសជានឹងចែករំលែកភាពរុងរឿងរបស់ខ្ញុំផងដែរភ្លាមៗនោះពាក្យសម្ដីរបស់គាត់បានផ្លាស់ប្ដូរនៅពេលដែលគាត់បាននិយាយថាទោះជាយ៉ាងណាក៏ដោយមេដឹកនាំគួរតែដឹងអំពីអ្វីដែលគួរតែធ្វើសម្រាប់ខ្ញុំផងដែរមែនទេលិនហ្វែនក៏បាននិយាយយឺតៗថាដល់រាប់ណាត្រកូលិនមាននៅក្នុងអាណាចក្រយានដ៏អស្ចារ្យនោះនឹងមិនមានបញ្ហាអ្វីកើតឡើងចំពោះគ្រួសារសាខានៅក្នុងទីក្រុងយានឡើយលិនតុងបាននិយាយយ៉ាងស្រស់ទន់ថាឥឡូវនេះខ្ញុំគឺបានយកឈ្នះវ៉ាងសុងប្រហែលជាត្រកូលវ៉ាងនឹងមានការខឹងសម្បារជាមួយនឹងខ្ញុំយ៉ាងខ្លាំងភ្នែករបស់លិនហ្វែនគឺមានភាពកាចសាហាវនៅពេលដែលគាត់បាននិយាយពាក្យប្រមាថប្រយោគថាខ្ញុំនឹងប្រមានវ៉ាងឡៃប្រសិនបើខ្ញុំបានរកឃើញផែនការណាមួយប្រឆាំងជាមួយនឹងគ្រួសារសាខានៅក្នុងទីក្រុងយាននោះត្រកូលលិននិងត្រកូលវ៉ាងនឹងឈានទៅដល់ការធ្វើសង្គ្រាមជាផ្លូវការហើយវានឹងមានតម្លៃដ៏ធំធេងមួយក្នុងការចំណាយសម្រាប់ការប្រកាសសង្គ្រាមប្រឆាំងជាមួយនឹងត្រកូលវ៉ាងទោះជាយ៉ាងណាក៏ដោយប្រសិនបើលិនតុងអាចលេចធ្លោនៅក្នុងសង្គ្រាមអាណាចក្ររាប់រយនោះអនាគតរបស់គាត់នឹងគ្មានដែនកំណត់ហើយនៅពេលនោះតើនរណាខ្វល់អំពីត្រកូលវ៉ាងទៅនៅក្នុងនាមជាមេដឹកនាំនៃត្រកូលមួយលិនហ្វែនអាចថ្លឹងថ្លែងយ៉ាងច្បាស់ពីគុណសម្បត្តិនិងគុណវិបត្តិឥឡូវនេះបើទោះបីជាត្រកូលលិនមិនអាចមានអំណាចដូចជាត្រកូលវ៉ាងទាំងមូលក៏ដោយក៏គាត់ដឹងថានៅពេលអនាគតប្រហែលជាសូម្បីតែអាណាចក្ររាប់រយក៏មិនអាចប្រៀបធៀបជាមួយនឹងពួកគេបានដែរលិនតុងក៏បានងក់ក្បាលតិចៗនៅពេលដែលគាត់បាននិយាយថាអញ្ចឹងក្នុងករណីនោះខ្ញុំគឺសូមថ្លែងអំណរគុណទៅដល់មេដឹកនាំនៃត្រកូលហើយអ្នកទាំងពីរសុទ្ធតែជាមនុស្សឆ្លាតដូច្នេះហើយមិនចាំបាច់ត្រូវនិយាយអ្វីដែលមិនចាំបាច់ទៀតនោះទេនេះគឺជាការរៀបចំដែលមានផលប្រយោជន៍សម្រាប់គ្នាទៅវិញទៅមករបស់ពួកគេលិនហ្វែនបានញញឹមហើយភ្លាមៗនោះពាក្យសម្ដីរបស់គាត់ក៏បានផ្លាស់ប្ដូរនៅពេលដែលគាត់បាននិយាយថាសមរភូមិបូរាណគឺជាដែនដែលត្រូវបានបង្កើតឡើងដោយបព្វពួកកម្ពុជាទាំងនោះខ្ញុំគឺសូមរំលឹកឯងជាមុនថាមានធម្មពលព្រះនិព្វានដ៏ខ្លាំងក្លានៅក្នុងដែននោះសូម្បីតែអ្នកជំនាញដែលស្ថិតនៅដំណាក់ការបង្ហាញធម្មតាក៏នឹងអាចបង្កើតថ្នាំគ្រប់និព្វានពីធម្មពលនិព្វានរវាងឋានសួគ៌និងផែនដីបានដែរប្រសិនបើឯងអាចចូលទៅក្នុងដែននោះបាននោះចូលប្រើប្រាស់វាឲ្យពេញលេញទៅហើយព្យាយាមបង្កើតថ្នាំគ្រប់និព្វានដើម្បីជួយដល់ឯងនៅពេលដែលឯងវាប្រហាដំណាក់ការនិព្វាន
ពីព្រោះតើតែឯងអាចឈានទៅដល់ដំណាក់កាលនិព្វាននោះទេទើបឯងនឹងមានឱកាសត្រូវបានជ្រើសរើសដោយបាក់ពួកកម្ពុជាទាំងអស់នោះលិនតុងក៏បានលួនមាត់ដោយការភ្ញាក់ផ្អើលអូអញ្ចឹងឬសូម្បីតែអ្នកជំនាញដែលស្ថិតនៅដំណាក់កាលបង្ហាញធម្មតាក៏នឹងអាចបង្កើតឆ្នាំក្រុមនិព្វានបានដែរមែនទេការប្រយុទ្ធពីសមរភូមិបុរាណនោះគឺពិតជាអស្ចារ្យណាស់ហើយវាគ្មានអ្វីចម្លែកនោះទេដែលអាណាចក្រទាំងអស់នោះកំពុងតែប្រញាប់ប្រញាល់ទៅកាន់ទីនោះនោះគ្រប់គ្រប់គ្នាបានដឹកហើយថាដើម្បីឈានទៅដល់ដំណាក់កាលនិព្វានអ្វីដែលសំខាន់បំផុតនោះគឺត្រូវការមានឆ្នាំនិព្វានឲ្យបានគ្រប់គ្រាន់ទោះជាយ៉ាងណាក៏ដោយវាគឺពិតជាលំបាកខ្លាំងណាស់ក្នុងការទទួលបានឆ្នាំគ្រប់និព្វានដែលមានតែអ្នកជំនាញដែលស្ថិតនៅដំណាក់កាលនិព្វានតែប៉ុណ្ណោះទើបអាចបង្កើតវាបានទោះជាយ៉ាងណាក៏ដោយនៅក្នុងសមរភូមិបូរ៉ានោះសូម្បីតែអ្នកជំនាញដែលស្ថិតនៅដំណាក់កាលបង្ហាញធម្មតាក៏អាចបង្កើតវាបានដែរវាគឺពិតជារឿងមិនគួរឲ្យជឿទាល់តែសោះអញ្ចឹងចំពោះឆ្នាំក្រុមនិព្វានគឺទាល់តែអ្នកដែលអាចឈានទៅដល់ដំណាក់កាលនិព្វាននោះទេទើបអាចបង្កើតបានប៉ុន្តែបើនៅក្នុងអាសមរភូមិបូរ៉ាហ្នឹងឬក៏គេហៅថាសង្គ្រាមអាណាចក្ររុបរយហ្នឹងគឺអ្នកដែលស្ថិតនៅក្នុងដំណាក់កាលបង្ហាញក៏អាចបង្កើតវាបានដែរលិនតុងបានលិតបបោមាត់របស់គាត់ដោយស្ងៀមស្ងាត់២សែនគ្រាប់នៃឆ្នាំក្រុមនិព្វានឥឡូវនេះគាត់គឺមានច្រើនជាង1000គ្រាប់នៅក្នុងខ្លួនរបស់គាត់ហេតុដូច្នេះហើយគាត់គឺមិនទាន់មានសមត្ថភាពក្នុងការវាយលុកដំណាក់កាលនិព្វាននោះទេលិនតុងមានអារម្មណ៍សោកស្ដាយបន្តិចប្រសិនបើគាត់ដឹងអំពីរឿងនេះគាត់នឹងប្រថុយជីវិតហើយព្យាយាមដំដាមយកឆ្នាំគ្រប់និព្វានទាំងអស់នោះហើយគួរតែមានឆ្នាំគ្រប់និព្វានប្រហែលជា200000គ្រាប់នៅក្នុងផ្ទាំងថ្មបុរាណវិរហឋានតែជាអកុសលអីមានសត្វដែលបានយាមកាមនៅខាងក្នុងនោះដូច្នេះហើយលើក្រោយនៅពេលដែលវាបើកឡើងខ្ញុំខ្លាចថាគ្មាននរណាម្នាក់ហ៊ានចូលទៅទៀតឡើយលិនហ្វែនបានសម្លឹងទៅមើលផ្ទៃមេឃពេលយប់មុនពេលដែលគាត់បានក្រវីដៃរបស់គាត់ទៅកាន់លិនតុងដោយមិនខ្វល់ខ្វាយពីអ្វីទៀតនោះទេគាត់ក៏បានងាកចេញហើយមិនអីនោះទេវាគឺជប់ណាស់ទៅហើយឯងគួរតែឆាប់សម្រាកទៅហើយថ្ងៃស្អែកនេះយើងនៅទៅកាន់អាវិញ្ញាណពិសិដ្ឋហើយវាគឺជាឱកាសដ៏ល្អសម្រាប់ឯងផងដែរមានឱកាសខ្ពស់ណាស់នៃការបរាជ័យនៅពេលដែលឯងវាលុកដំណាក់កាលនិព្វានទោះជាយ៉ាងណាក៏ដោយនៅពេលដែលឯងអាចស្រូបយកធម្មពលនៅក្នុងអាវិញ្ញាណពិសិដ្ឋនោះនឹងសម្អាតសរីរាង្គខាងក្នុងហើយនឹងឆ្អឹងរបស់ឯងវានឹងជួយបង្កើនឱកាសជោគជ័យរបស់ឯងយ៉ាងខ្លាំងនេះគឺពិតជាសំខាន់ណាស់ហើយវាគឺគ្មានអ្វីដែលត្រាប់ក្រុមនិព្វានអាចប៉ះពាល់វាបានឡើយនៅពេលដែលបានឃើញលិនហ្វែនបានបាត់ខ្លួនលិនតុងក៏បានដកដង្ហើមចេញថ្នមៗហាក់ដូចជាដើម្បីទទួលបានសន្តិភាពសម្រាប់គ្រួសាររបស់គាត់នៅក្នុងអាណាចក្រយានដ៏ធំគាត់គឺត្រូវតែលះបង់តម្លៃទាំងអស់លោកពុកដើម្បីធានាថាកូនចៅចំនួនក្រោយមានជីវិតដ៏សុខសាន្តនៅក្នុងអាណាចក្រយានសូមឲ្យកូនម្នាក់នេះដោះស្រាយរាល់ភ្ជួរភ្លៀងនៅខាងក្រៅទៅចុះនៅថ្ងៃបន្ទាប់កាំរស្មីនៃពន្លឺព្រះអាទិត្យពេលព្រឹកក៏បានរះឡើងពីជើងមេឃហើយក៏បានចាស់ឆ្លងមកលើទីក្រុងអាធរាជហើយក៏មានការភៀសផ្អើលមួយបានផ្ទុះឡើងនៅក្នុងទីក្រុងដែលបានរីកចម្រើនបំផុតនៅក្នុងអាណាចក្រយានភ្លាមៗសំលេងច្រើនប្រភេទក៏បានប្រមូលផ្ដុំគ្នាហើយក៏បានមកលើឡើងពីផ្ទៃមេឃប៉ុន្មានថ្ងៃមុននេះប្រធានបដក្តាមកកុកនៅក្នុងទីក្រុងអាធរាជកំពុងតែវល់វល់នៅជុំវិញសមរភូមិក្រពូចតាកទៅទៅនឹងការប្រកួតប្រជែងដ៏តានតឹងបំផុតនៅក្នុងចំណោមក្មេងចំនួនក្រោយនៅក្នុងអាណាចក្រយានដ៏អស្ចារ្យស្ទើរតែមនុស្សគ្រប់គ្នាបានចាប់អារម្មណ៍និងចង់ដឹងចង់ឃើញអំពីរឿងនេះយ៉ាងខ្លាំងពួកគេចង់ដឹងថាតើនរណានៅក្នុងចំណោមការប្រមូលផ្ដុំនៃទេពកោសលជាច្រើនដែលបានទទួលជោគជ័យនៅកន្លែងមួយនោះទោះបីជាសមរភូមិគ្រប់ពូជត្រូវបានប្រារព្ធធ្វើឡើងនៅក្នុងព្រះបរមរាជវាំងក៏ដោយ
ក៏ព័ត៌មានអំពីបញ្ហានេះមិនអាចលាក់បាំងបាននោះទេហេតុដូច្នេះហើយនៅថ្ងៃទី2បន្ទាប់ពីការប្រកួតត្រូវបានបញ្ចប់ស្ទើរតែទីក្រុងអាតេរីទាំងមូលគឺបានដឹងអំពីលទ្ធផលនេះហើយផ្នែកដ៏អស្ចារ្យបំផុតនៃលទ្ធផលនេះគឺជាយុវជនម្នាក់ដែលមានឈ្មោះថាលិនតុងដែលស្ថិតនៅក្នុងចំណោមអ្នកដែលឈ្នះយ៉ាងណាមិញនៅក្នុងចំណោមពួកគេទាំង5នាក់គេឈ្មោះរបស់លិនតុងគឺទាបជាងគេទោះបីជាការប្រយុទ្ធនាពេលថ្មីៗនេះរបស់គាត់ជាមួយនឹងលិនឡានធានបានបង្កើតកិត្តិយសភាពរបស់គាត់យ៉ាងខ្លាំងក៏ដោយក៏ប៉ុន្តែនៅក្នុងក្រសែភ្នែករបស់មនុស្សជាច្រើនគឺនៅតែមានភាពខុសគ្នាខ្លះរវាងគាត់ហើយនឹងអិសរាជជននៃក្មេងចំនួនក្រោយដូចជាលិនឡានធានឬក៏វ៉ាងសុងជាដើមក្នុងការទទួលបានកន្លែងមួយក្មេងប្រុសដែលពួកគេបានសន្មតថាអាចនឹងតាមទាន់ខ្លះៗទាក់ទងនឹងការឈានទៅដល់កម្រិតរបស់លិនឡានធាននិងអ្នកឈ្នះផ្សេងទៀតក៏បានធ្វើឲ្យពួកគេមានការភ្ញាក់ផ្អើលទាក់ទងជាមួយនឹងលទ្ធផលដែលនឹងស្មើមកដល់នេះមហាជនជាច្រើនគឺពិតជាបានបង្ហាញការសង្ស័យរបស់ខ្លួនទោះបីជាភាពស្របច្បាប់នៃសមរភូមិគ្រប់ពូជត្រូវបានទទួលស្គាល់យ៉ាងទូលំទូលាយក៏ដោយដោយមានសំណាងមួយចំនួនហើយប្រសិនបាននរណាម្នាក់ត្រូវបានជួបជាមួយនឹងគូប្រជែងយ៉ាងងាយស្រួលមួយចំនួននៅតាមផ្លូវនោះកម្រិតនៃការលំបាកក្នុងការទទួលបានកន្លែងមួយវាគឺពិតជាទាបជាងជាច្រើនមនុស្សទាំងនោះគឺមានអារម្មណ៍ថានៅពេលនេះសំណាងរបស់លិនតុងគឺត្រូវតែល្អខ្លាំងណាស់ហេតុដូច្នេះហើយគាត់គឺអាចឈានទៅមុខបានយ៉ាងរលូនតាមរយៈសមរភូមិគ្រប់ពូជរហូតទៅដល់ទីបញ្ចប់ជាការពិតណាស់ចិត្តគំនិតបែបនេះគឺមិនមានរយៈពេលយូរនោះទេនៅពេលដែលព័ត៌មានបន្ថែមត្រូវបានផ្សព្វផ្សាយហើយពួកគេគឺបានរៀនអំពីការប្រៀបធៀបយ៉ាងពេលប្រកបនៅក្នុងសមរភូមិគ្រប់ពូជយ៉ាងច្បាស់ហេតុដូច្នេះហើយនៅពេលដែលពួកគេបានដឹងថាគូប្រជែងចុងក្រោយរបស់លិនតុងគឺជាវ៉ាងសុងរបស់ត្រកូលវ៉ាងនោះពួកគេគឺមានការងើឆ្ងល់បើតាមទស្សនៈដ៏ជាក់លាក់មួយនៅក្នុងចំណោមមនុស្សនៃក្មេងចំនួនក្រោយនៅក្នុងអាណាចក្រយានដ៏អស្ចារ្យសមត្ថភាពរបស់វ៉ាងសុងគឺពិតជាស្ថិតនៅក្នុងដំណែងកំពូលទាំង3មុនពេលចាប់ផ្ដើមនៃសមរភូមិគ្រប់ពូជមនុស្សជាច្រើនគឺពិតជាបានបានស្មានថាវ៉ាងសុងគឺពិតជាអាចទទួលបានកន្លែងមួយនៅក្នុងចំណោមកន្លែងទាំង5ទោះជាយ៉ាងណាក៏ដោយលទ្ធផលចុងក្រោយគឺបានលើសពីការរំពឹងទុករបស់មនុស្សគ្រប់គ្នាគ្មាននរណាម្នាក់នឹកស្មានថាវ៉ាងសុងនឹងត្រូវបានចាញ់នោះទេហើយជាពិសេសចំពោះនរណាម្នាក់ដូចជាលិនតុងដែលមានគេឈ្មោះទៀបជាងនិងមកពីគ្រួសារសាខារបស់ត្រកូលលិនខណៈពេលដែលមនុស្សជាច្រើនមានការតក់ស្លុតជាមួយនឹងលទ្ធផលនេះក៏មានបុគ្គលមួយចំនួនដែលមានគំនិតឆ្មើងឆ្មៃដែលមានអារម្មណ៍ថាពួកគេគឺមិនគួរយកចិត្តទុកដាក់ចំពោះព័ត៌មានដែលគួរឲ្យតក់ស្លុតនោះទេដោយសារតែវ៉ាងសុងគឺត្រូវបានចាញ់ដោយលិនតុងយ៉ាងហោចណាស់ពួកគេជឿជាក់ថាសមត្ថភាពរបស់លិនតុងគឺមានប្រៀបជាងវ៉ាងសុងបើមិនដូច្នោះទេនោះលិនតុងមិនអាចឆក់យកកន្លែងមួយពីក្នុងដៃរបស់វ៉ាងសុងឡើយយ៉ាងណាមិញមនុស្សគ្រប់គ្រប់គ្នាគឺបានដឹងយ៉ាងច្បាស់ថាការទទួលបានកន្លែងមួយវាគឺពិតជាមានសារៈសំខាន់ខ្លាំងណាស់ចំពោះត្រកូលវ៉ាងហេតុដូច្នេះហើយវ៉ាងសុងនឹងប្រឹងប្រែងអស់ពីសមត្ថភាពដើម្បីប្រយុទ្ធក្នុងការទទួលបានវាទោះជាយ៉ាងណាក៏ដោយបើទោះបីជាគាត់ប្រឹងប្រែងអស់ពីសមត្ថភាពក៏ដោយក៏គាត់នៅតែចាញ់ក្នុងដៃរបស់លិនតុងនៅទីបំផុតការពិតដ៏ឃោរឃៅទាំងនេះក៏បានបង្ហាញយ៉ាងច្បាស់ទៅកាន់មនុស្សគ្រប់គ្នាថាការនិយាយហួសហេតុគឺមិនមាននៅក្នុងសមរភូមិគ្រប់ពូជនោះទេហើយជាក់ស្ដែងលិនតុងគឺជាសេះខ្មៅងងឹតដ៏មានអានុភាពដែលបានលេចឡើងនៅក្នុងហ្វូងមនុស្សនៅពេលនេះមនុស្សគ្រប់គ្នាជឿជាក់ថាលិនតុងប្រកបជាស្ថិតនៅក្នុងលំដាប់កំពូលទាំង3នៅក្នុងចំណោមអេសរាជជននៃក្មេងចំនួនក្រោយនៅក្នុងអាណាចក្រជិនដ៏អស្ចារ្យនៅពេលដែលទីក្រុងអាតេរីកំពុងតែពុះកញ្ជ្រោលដោយធម្មពលជុំវិញលទ្ធផលនៃសមរភូមិគ្រប់ពូជលិនតុងហើយនឹងភាគីរបស់គាត់ក៏បានចូលទៅក្នុងព្រះបរមរាជវាំងម្ដងទៀតនៅក្រុមការដឹកនាំរបស់មូជីងធានពួកគេក៏បានមកដល់ទីសក្ការៈខាងក្នុងព្រៃព្រះបរមរាជវាំង
លិនតុងនិងភៀកគីរបស់គាត់បច្ចុប្បន្នគឺមានទីតាំងនៅក្នុងព្រៃបុរាណដ៏ធំល្វឹងល្វើយនៅពេលនេះនៅមិនឆ្ងាយប៉ុន្មានពីមុខរបស់ពួកគេគឺមានអាសនៈមួយអាសនៈនេះគឺពោពេញទៅដោយនិមិត្តសញ្ញាដ៏ចម្លែកហើយក៏បានបញ្ចេញនូវរលកធម្មពលដ៏ខ្លាំងក្លាលិនហ្វែនក៏បានបញ្ជាក់ទៅកាន់លិនតុងថាអាវិញ្ញាណពិសិដ្ឋនេះគឺត្រូវបានលាក់នៅក្នុងអាសនៈអាសនៈនេះត្រូវបានសាងសង់ឡើងដោយគ្រួសារធំធំទាំង4និងបកធំធំទាំង3វាមានទីតាំងនៅទីសក្ការៈខាងក្នុងនៃព្រះបរមរាជវាំងហើយត្រូវបានបើកឡើងរៀងរាល់20ឆ្នាំម្ដងលិនតុងបានងក់ក្បាលរបស់គាត់បន្តិចខណៈពេលដែលភាពស្ញប់ស្ញែងក៏បានលេចឡើងនៅក្នុងភ្នែករបស់គាត់គាត់ពិតជានឹកស្មានមិនដល់សោះថាអង្គវិញ្ញាណពិសិដ្ឋនៃអាណាចក្រយានគឺពិតជាមានមែនបន្ទាប់ពីបានមើលជុំវិញហើយនោះមូជីងធានក៏បានដើរទៅមុខហើយក៏បានស្រែកថាចាប់តាំងពីមនុស្សគ្រប់គ្នាបានមកដល់ទៅហើយនោះយើងនឹងបើកអាសនៈឥឡូវនេះនៅពេលដែលបានឮពាក្យសម្ដីរបស់គាត់លិនហ្វែនហើយនឹងប៉ាពួកផ្សេងទៀតក៏បានងក់ក្បាលបន្ទាប់មកប៉ាពួកធំធំទាំង4ហើយនឹងប៉ាធំធំទាំង3ក៏បានបោះជំហានទៅមុខហើយក៏បានបង្កើតទៅជារង្វង់នៅជុំវិញអាសនៈតោះឆាប់ធ្វើវាឥឡូវនេះទៅមូជីងធានបាននាំមកគេហើយក៏បានស្រែកឡើងត្រាដៃរបស់គាត់បានផ្លាស់ប្ដូររំពេចនោះពន្លឺមួយត្រាប់តែបានបាញ់ចេញពីដៃរបស់គាត់ហើយក៏បានចូលទៅក្នុងអាសនៈបន្ទាប់ពីមូជីងធានបានធ្វើសកម្មភាពលិនហ្វែននិងដៃគូផ្សេងទៀតរបស់គាត់ក៏បានធ្វើតាមសសរពន្លឺបានចាប់ផ្ដើមបាញ់ចេញជាបន្តបន្ទាប់ហើយក៏បានព្រឺឡើងទៅលើអាសនៈទាំងមូលនៅពេលដែលពន្លឺបានប្រមូលផ្ដុំនៅជុំវិញអាសនៈសំឡេងដ៏ចម្លែកមួយក៏អាចត្រូវបានឮចេញពីវានៅក្រុមការសម្លឹងមើលដោយការយកចិត្តទុកដាក់របស់លិនតុងនិងដៃគូរបស់គាត់ផ្សេងទៀតបណ្ដុំនៃពន្លឺមួយស្រាប់តែបានងើបឡើងយឺតយឺតចេញពីកម្ពស់នៃអាសនៈហើយក៏បានពង្រីកបន្តិចម្ដងបន្តិចម្ដងក្រោយមកវាក៏បានប្រែក្លាយទៅជារង្វង់នៃពន្លឺធម្មពុទ្ធដ៏ធំមួយដោយមិនដឹងខ្លួនលិនតុងក៏មានអារម្មណ៍ថាមានធម្មពុទ្ធដ៏ខ្លាំងក្លាក៏ប៉ុន្តែចម្លែកបានហូរចេញពីបណ្ដុំនៃពន្លឺនោះមូជីងធានបានស្រែកឡើងខណៈពេលដែលរង្វង់នៃពន្លឺត្រូវបានបង្កើតឡើងអាវិញ្ញាណពិសិដ្ឋនេះគឺស្ថិតនៅក្នុងរង្វង់នៃពន្លឺនេះមូលីងលិនឡានធានហើយនិង3នាក់ផ្សេងទៀតឆាប់ចូលទៅក្នុងរង្វង់នៃពន្លឺនេះឲ្យបានលឿនទៅចំនួនអ្នកអត្ថប្រយោជន៍ដែលអ្នកទាំងអស់គ្នានឹងទទួលបានគឺអាស្រ័យទៅលើជំនាញនិងសមត្ថភាពរបស់អ្នកទាំងអស់គ្នាហើយបាទយល់ហើយបន្ទាប់ពីពួកគេបានលើកពាក្យសម្ដីរបស់មូជីងធានភ្នែករបស់អ្នកឈ្នះទាំង5នាក់ក៏បានភ្លឺឡើងដោយភាពក្លៀវក្លាពួកគេបានដឹងយ៉ាងច្បាស់ថាតើអាងវិញ្ញាណពិសិដ្ឋនេះគឺមានតម្លៃប៉ុណ្ណាវានឹងបើកឡើងជារៀងរាល់20ឆ្នាំម្ដងហើយឱកាសដ៏កម្របែបនេះគឺពិតជាពិបាករស់ណាស់ខណៈពេលដែលសំឡេងរបស់មូជីងធានបានបន្លឺឡើងមូលីងក៏មានការផ្លាស់ប្ដូរភ្លាមៗទៅជារូបរាងស្រពេចស្រពិលមុនពេលដែលគាត់បានហោះចូលទៅក្នុងរង្វង់នៃពន្លឺហើយក៏បានបាត់ខ្លួននៅពីក្រោយមូលីងឌូយុនមង្សានក៏បានប្រញាប់ប្រញាល់ធ្វើតាមហើយក៏បានហោះចូលទៅក្នុងរង្វង់នៃពន្លឺដោយក្តីរំភើបបានលេចឡើងនៅលើមុខរបស់ពួកគេបន្ទាប់ពីគាត់បានមើលឃើញអ្នកទាំង3បានចូលទៅក្នុងរង្វង់នៃពន្លឺដោយជោគជ័យលិនឡានធានក៏បានងក់ក្បាលយ៉ាងស្រស់ទន់បន្ទាប់មកគាត់ក៏បានក្រឡេកទៅមើលលិនតុងហើយក៏បានលោតចូលទៅក្នុងរង្វង់នៃពន្លឺជាមួយនឹងទឹកមុខដ៏ត្រជាក់នៅពេលដែលបានឃើញបែបនេះហើយភ្នែករបស់លិនតុងក៏មានភាពអាប់អួរបន្តិចលិនឡាធាននេះកំពុងតែគិតអំពីផែនការដើម្បីដោះស្រាយជាមួយនឹងគាត់អាចឈប់ឈរវាហាក់បីដូចជាគាត់ត្រូវតែប្រុងប្រយ័ត្ននៅពេលដែលគាត់បានចូលទៅក្នុងអាវិញ្ញាណពិសិដ្ឋនេះនៅពេលដែលគំនិតនេះបានលេចឡើងនៅក្នុងចិត្តរបស់គាត់លិនតុងក៏បានប្រើបាតដៃរបស់គាត់ប៉ះជាមួយនឹងអណ្ដាតភ្លើងតូចដែលលាក់ខ្លួននៅក្នុងដៃអាវរបស់លិនតុងដោយស្នាមញញឹមនិងកាយវិការញាប់ញួរលិនតុងក៏បានបោះជំហានទៅមុខហើយហោះចូលទៅក្នុងរង្វង់នៃពន្លឺនោះនឹងបានបាត់ខ្លួន
បន្ទាប់ពីពួកគេទាំង5នាក់បានចូលទៅក្នុងរង្វង់នៃពន្លឺធម្មពលរួចហើយនោះមូជីងធាននិងភិក្ខុផ្សេងទៀតក៏បានអង្គុយចុះនៅជុំវិញអាសនៈហើយក៏បានបន្តបញ្ចូលធម្មពលរបស់ពួកគេដើម្បីរក្សាស្ថិរភាពនៅជុំវិញអវិញ្ញាណពិសិដ្ឋនេះពួកគេនឹងត្រូវតស៊ូរហូតដល់លិនតុងហើយនិងភិក្ខុផ្សេងទៀតរបស់គាត់ចេញមកខាងក្រៅវិញនៅពេលដែលលិនតុងបានចូលទៅក្នុងរង្វង់នៃពន្លឺភាពងងឹតមួយភ្លែតក៏បានលេចចេញនៅចំពោះមុខភ្នែករបស់គាត់មួយសន្ទុះក្រោយមកកាមរស្មីដ៏ទន់ភ្លន់បានភ្លឺពេញភ្នែករបស់គាត់និងមានក្លិនក្រអូបដែលអមតដោយជាតិសំណើមក៏បានប៉ះជាមួយនឹងផ្ទៃមុខរបស់គាត់ដោយផ្ទាល់នៅពេលនេះលិនតុងក៏បានងើបមុខឡើងហើយក៏បានឃើញថាមានអាងទឹកដ៏ធំមួយនៅពីមុខគាត់ទឹកនៅក្នុងអាងគឺមានពណ៌បៃតងចាស់ហើយវាហាក់ដូចជាពោពេញទៅដោយភាពរស់រវើករលកនៃធម្មពលដ៏បរិសុទ្ធក៏បានបញ្ចេញចេញពីក្នុងអាងទឹកនោះបើតាមរយៈនៃការដកដង្ហើមចេញពីធម្មពលរាងកាយរបស់មនុស្សម្នាក់នឹងអាចរីករាយជាខ្លាំងនៅពេលដែលបានឃើញស្ថានភាពបែបនេះលិនតុងបានរអ៊ូរទាំទៅកាន់ខ្លួនឯងនៅពេលដែលគាត់បានសម្លឹងទៅមើលអាងទឹកដែលមានពណ៌បៃតងចាស់នេះអើយហេតុដូច្នេះហើយតើនេះគឺជាអាងវិញ្ញាណពិសិដ្ឋមែនទេធម្មពលរបស់វាគឺពិតជាគួរឲ្យភ្ញាក់ផ្អើលណាស់នៅពេលនេះមូលេងនិង3អ្នកផ្សេងទៀតក៏ត្រូវបានប្រមូលផ្ដុំគ្នានៅលើអាងទឹកនៅពេលដែលពួកគេបានឃើញលិនតុងបានមកដល់ហើយនោះមូលេងក៏បានញញឹមនិងបានចង្អុលទៅកាន់អាវិញ្ញាណពិសិដ្ឋហើយក៏បាននិយាយថាគ្រប់គ្នាបើយើងទៅតាមច្បាប់នៃអាវិញ្ញាណពិសិដ្ឋគឺត្រូវបានបែងចែកជា5ផ្នែកផ្នែកទាំង5នេះគឺខាងកើតខាងលិចខាងត្បូងខាងជើងហើយនិងកណ្ដាលពួកយើងគឺមានគ្នា5នាក់ហើយវាគឺមានផ្នែកគ្រប់គ្រាន់សម្រាប់ពួកយើងម្នាក់ៗដើម្បីកាន់ការបទោះជាយ៉ាងណាក៏ដោយដើម្បីមានភាពមិនលំអៀងយើងនឹងចាប់ឆ្នោតជាច្រើនដើម្បីសម្រេចថាតើអ្នកណានឹងកាន់កាប់ផ្នែកមួយណានោះតើអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរមូលីងគឺពិតជាស័ក្តិសមជាសមាជិកនៃគ្រួសារអាធរាជណាពាក្យសម្ដីរបស់គាត់គឺត្រូវបានញុះញង់និងបញ្ចុះបញ្ចោទៅកាន់អ្នកគ្រប់គ្នាហេតុដូច្នេះហើយលិនតុងមានការជំទាស់និងការរៀបចំសម្ភារសម្ផស្សរបស់មូលីងនោះទេខណៈពេលនោះលិនឡានធានក៏បានញញឹមនិងប្រងើយកន្តើយនៅម្ខាងគ្មាននរណាម្នាក់ដឹងថាគាត់កំពុងតែគិតអំពីអ្វីនោះទេនៅពេលដែលឃើញថាមិនមានការជំទាស់ពីនរណាម្នាក់ហើយនោះមូលេងក៏បានបញ្ចេញនូវពន្លឺមួយចំនួននៅពេលដែលលិនតុងបានចាប់យកមួយកាមរស្មីនៃពន្លឺនោះក៏បានរលាយបាត់ហើយក៏បានបង្ហាញនៅក្រដាស់មួយមានពាក្យខាងកើតដែលត្រូវបានសរសេរនៅខាងលើក្រដាស់នោះនៅពេលដែលលិនតុងទទួលបានភ្នែកដែលគាត់ត្រូវបានចាប់ចូលនោះពួកគេទាំង4នាក់ផ្សេងទៀតក៏បានធ្វើដូច្នោះដែរក្រោយពីបានបញ្ជាក់ជាមួយគ្នាហាក់ដូចជាមិនមានបញ្ហាអ្វីច្រើននោះទេអូខេអ្នកទាំងអស់គ្នាសេះរឿងរបស់យើងអត់មានសូមបញ្ចប់ត្រឹមនោះសិនហើយហើយនៅភាគក្រោយគឺការតែល្អមើលនៅពេលដែលលិលានធានហើយនឹងលិនតុងបានចូលទៅក្នុងអាងវិញ្ញាណពិសិដ្ឋណាចែកចូលទៅក្នុងអាងវិញ្ញាណពិសិដ្ឋនេះគឺលិលានធានគឺមានគំនិតអាក្រក់ចង់ធ្វើបាបលិនតុងប៉ុន្តែផ្ទុយទៅវិញគឺត្រូវបានលិនតុងធ្វើបាបវិញចឹងអ្នកទាំងអស់គ្នាគឺចាំតាមដាទាំងអស់គ្នាហើយមករយៈនេះគឺវាពិបាកដែរអ្នកទាំងអស់គ្នាដោយសារវាមានភ្លៀងមានអីញឹកញាប់ចឹងអេដមីនពិបាកធ្វើវីដេអូដែរអ្នកទាំងអស់គ្នាអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានរហូតដល់ចប់ជូនពរសំណាងល្អសុខភាពល្អបាយបាយ